ចឹងខ្ញុំថានឹងទៅយកកូនមួយគ្នាដល់ពេលហើយខ្ញុំថាហុកហុកខ្ញុំឡៃហុកហុកហើយបានឡើងឡានមកបានដេញស្ពីកតាពីផងអាឡាននោះគេចិត្តមកដល់ហើយនោះមកដល់ហើយនោះទីរត់ដល់រួចអូនមកខំទាញដៃទាញខ្ញុំយកទៅរត់ឡើងឡានចុះបើសិនណាជាឡើងអត់តាន់20នាទីទៀតបានទៅផ្ទះ អូអូ ហើយដល់ពេលចឹងហើយគេមកជួយ តែមិន ទាញ ចាំ ទៅ ទៅកាន់បបចាំណា បោះចៅណាបោះចៅ ចៅពីរ ចាចៅក្នុងធ្ងន់ហ្មងពេលរៀន អឺ អត់ទេប៉ុណ្ណេះហើយដល់ពេលហើយគេរត់គេមកជួយស្ទីឡើងឡានឲ្យដល់ពេលមកដល់ក្នុងឡានហ្នឹងដែលសួរខ្ញុំថាដែលខ្ញុំហ្នឹងណា How old are you? ខ្ញុំថា68 years old ហើយវាថាអូចាក់បែបវាថាចឹងហើយបានអត់ពីគេថាប្រត់អត់ចង់រួចបើចង់ងំហើយតាំងពីហ្នឹងមកស្គាល់គ្នាចឹងរហូតទៅចុះបើដំណើរមើលពីក្រោយអត់ទាន់ថាចាស់ទេដល់មើលមុខ100ភ្លីមែនទេលោកអ ដល់នេះពួកសិង្ហបុរីក៏ចាស់ចាស់ដែរជ្រុយជ្រួយដែរយើងទៅដើរទៅកន្លែងនេះហ្នឹងទៅមើលកន្លែងមើលកុនហ្នឹង បងឯងអត់ដឹងទេខ្លះចាស់ អឺហ្នឹងហើយ ចាហើយមើល បោពិការហើយយើងទៅគឺគួរអាណិត ហាត់ប្រាំជាមួយខ្ញុំឃើញហើយកោងហើយចកេះវាងែវចេះទៅណា ហើយឆ្ងល់ឡើយហើយអត់មានប្រមើលនៅពេទ្យនៅអីមើលទៅដូចក្មេងៗសោះនោះអត់មានដំណើរហូបអីណា អឺ ចាហើយហាត់ប្រាំ អឺ ដឹងណា ហ្នឹងហើយយើងទៅនោះឃើញហើយគេញ៉េដាក់នៅកុំនេះចាស់ហ្នឹងណាតែដេញម្ដុំហ្នឹងម្ដុំយើងទៅហូបទៅទាវ ចា មើលកុនហ្នឹង ចា អឺក្រុមនេះចាស់មកអូគាត់ចាស់ណាស់ណាសំខាន់ណាហើយមើលទៅហើយឃើញជ្រាវជ្រួញហើយនឹងខ្លះក៏ស្វិតដៃស្វិតជើងអត់ដូចពីដើមឈាមហ្នឹងពីបងទាំងអីហ្នឹង បងអើយខ្ញុំឃើញមានផ្ទះច្រើនណាស់ អ្នកកាត់ជើងក៏ច្រើនដែរ ចាកាត់ជើងកាត់តាំងពីទៀតណោះ អឺអឺ អាគាត់មួយនោះកាត់កន្លែងនេះផងកន្លែងនេះបាគង់នេះ ទៅអង្គក៏កាត់ហ្មង កាត់ជើងបងអើយមើលហើយខ្ញុំមើលទៅឃើញដូចអត់ អត់មានឆ្នាំអីប្រើឲ្យ